ចឹងបងជួដៃគូបងដំបូងបងអស់នៅពេលណាដែរបងបាទឆ្លើយឆ្លើយដល់មកបាទដែរកូនអឺខ្ញុំជួបដៃគូខ្ញុំដំបូងពេលចូលធ្វើការធ្វើការស្ម័គ្រចិត្តមួយនៅស្ថាប័នមួយពេលហ្នឹងខ្ញុំជួបគាត់ពេលចេញលេងពេលជំនាន់អពតខ្ញុំជួបកន្លែងធ្វើការមួយគ្នាហ្មងចាំហ្នឹងគាត់នៅខាងគាត់ដូចថាខាងមេកងអីចឹងខ្ញុំកូនក្រុមគាត់អញ្ចឹងអ្វីទៅដែលធ្វើឲ្យបងចាប់អារម្មណ៍ទៅលើគាត់ខ្ញុំឃើញគាត់និយាយថាគាត់ចេះដឹងច្រើនគឺថាគាត់អត់ចេះញ៉ែញ៉ាយមួយអ្នកផ្សេងអញ្ចឹងគាត់និយាយមួយម៉ាត់មួយម៉ាត់មកដូចហៅទាំងអស់អញ្ចឹងមានន័យអញ្ចឹងពេលត្បូងឃើញគាត់ឃើញគាត់រៀងសង្ហាស្អាតមើលទៅឃើញគាត់មានការទំនួលខុសត្រូវច្រើននៅក្នុងការងារគាត់សកម្មហើយនឹងគាត់ចេះមានភាពចែកម្លែកការស្លៀកពាក់របស់គាត់ពេលហ្នឹងក៏ស្លៀកពាក់ដូចដូចប្រុសគាត់តែជើងប៉ាតាក៏ស្លៀកខោ like មើលទៅឃើញស្អាតសម្រាប់ខ្ញុំណាគាត់ដូចចេះយកចិត្តខ្ញុំអីអញ្ចឹងដូចថាចេះស្រឡាញ់ដូចថាឲ្យកក់ក្ដៅហ្មងតែខ្ញុំអញ្ចឹងក៏បាក់ចិត្តទៅស្រឡាញ់គាត់ដែរអញ្ចឹងមកណាគេអ្នកសារភាពប្រាប់ខ្ញុំបងគាត់ខ្ញុំសារភាពប្រាប់គាត់មុនអាចជាញោមពីពួកអីខ្ញុំទៅសុំ Facebook គាត់ពេលដែលគាត់កំពុងអង្គុយផឹកកាហ្វេនៅពេលម៉ោងសម្រាប់ពីការងារអញ្ចឹងណាបើនិយាយពីរឿងសារភាពស្រឡាញ់ដូចជាសួរថាមានសង្សារនៅខ្ញុំដូចក្រាស់យើងអីចឹងតើបងគេតាមសំឡេងទូរស័ព្ទខ្ញុំពេលអញ្ចឹងហើយខ្ញុំក៏ឲ្យគេទៅឲ្យអញ្ចឹងនិយាយមួយគ្នារាល់ថ្ងៃបានយូរយូរទៅបានស្រឡាញ់គឺបុតកាលសម័យហ្នឹងពួកខ្ញុំមិនសារភាពធ្ងន់ធ្ងរអីចឹងផងគឺគ្រាន់តែថាមើលទៅដឹងគ្នាទៅវិញទៅមកអញ្ចឹងណាអេគាត់ក៏ថាអត់មានទេហើយដល់ពេលក៏ថាមានអញ្ចឹងទៅខ្ញុំក៏និយាយទៀតថាបើមានអញ្ចឹងខ្ញុំសូមដាក់ CV មួយដាក់ CV មួយបានអត់ហើយគាត់ថាដាក់ទៅចាំខ្ញុំគិតមើលសិនដល់គាត់ថាស្រឡាញ់អញ្ចឹងទៅខ្ញុំចេះស្ទង់មើលដល់យូរយូរទៅគឺថាគាត់ស្រឡាញ់មែនពេលក្នុងពេលហ្នឹងខ្ញុំដាក់ហើយខ្ញុំសូមស្រឡាញ់គាត់ពេលតបមកទៅគាត់ក៏អត់បានប្រាប់ភ្លាមភ្លាមដែរប៉ុន្តែក្នុងពេលថ្ងៃលេងជាមួយហ្នឹងគាត់ខ្ញុំក៏សួរគាត់ម្ដងថាមកចេះខ្ញុំដាក់ CV បានហើយគាត់ថាផាជាបានហើយពួកគាត់ជាកម៉ៅអញ្ចឹងគាត់ថាគាត់សុំស្រឡាញ់ហើយខ្ញុំនឹងប្រកែកមិនបើតាមយូរពេកអីគឺថាវត្តច្រើនតាដូចខ្ញុំចេញទៅបេសកកម្មមួយគ្នាហើយនឹងធ្វើការមួយគ្នាបើអញ្ចឹងទៅមើលទៅដូចចង់និយាយថាយើងជាគូសង្សារអីចឹងមួយគ្នា4 5ខែបន្តនៃការខ្ញុំសារភាពហ្នឹងបានគាត់ចាប់ដើមថាស្រឡាញ់ដែរអញ្ចឹងណាហើយបើឲ្យកំណត់ខែយើងដឹងថាខែណាខែណាអញ្ចឹងយើងធ្វើ anniversary របស់យើងទៅយាយថាកាលពីក្មេងស្រឡាញ់គ្នាម្ដងដល់ចាស់កោងខ្នងស្រឡាញ់គ្នាម្ដងទៀតអញ្ចឹងបាទ
មួយថ្ងៃវាថើបហ៎ថើបមែនតើណាថើបមែនទេ